OK សួស្តីអ្នកទាំងអស់គ្នាត្រឡប់មកវិញជាមួយនឹងវីដេអូថ្មីថ្ងៃនេះគឺខ្ញុំបង្ហាញពីវិធីក្នុងការបង្កើតវីដេអូលក្ខណៈឯកសារសត្វមួយប្រភេទទៀតហើយវីដេអូនេះគឺបរទេសចូលចិត្តមើលមែនទែនហើយជាប្រភេទវីដេអូសត្វដែលបងប្អូនឃើញថាវីដេអូប្រភេទនេះឃើញថាជាប្រភេទវីដេអូមួយដែលរាំងទៅបរទេសហើយនៅពេលដែលបងប្អូនបង្កើតគឺយើងមានសំឡេងមកជាមួយអញ្ចឹងគឺវា free ទេកម្មវិធីហ្នឹង OK អញ្ចឹងនេះគឺជាប្រភេទ content សត្វដែលខ្ញុំ generate បាន3វីដេអូមកបង្ហាញចែកពុកម៉ែបងប្អូន។ OK តើកុំឲ្យខាត់ពេលយូរគឺយើងទៅធ្វើការបង្កើតទាំងអស់គ្នាទាក់ទងជាមួយនឹង content ប្រភេទសត្វបែបនេះជាដំបូងគឺបងប្អូនត្រូវចូលទៅកាន់ Chat GPT មួយមក។ OK មកដល់ Chat GPT នៅកន្លែងនេះគឺបងប្អូនវាយនៅកន្លែងនេះមកបងប្អូនថាចូលបង្កើតបងប្អូនវាជាអក្សរខ្មែរក៏បានដែរចូលបងចូលបង្កើតអឺចូលបង្កើតរូបភាពរូបភាពវីដេអូបូកចូលគ្នាវីដេអូឯកសារសត្វណាឯកសារសត្វក្នុងក្នុងព្រៃក្នុងព្រៃប្រភេទប្រភេទសត្វស្លាប។ OK អញ្ចឹងអឺចូលបង្កើត props។ OK កន្លែងនេះយើងដាក់ឲ្យវា generate មកជាប្រភេទ prop ជាងយើងបានហើយកន្លែងនេះជាបងប្អូនឃើញនេះ OK ចឹងយើងបានរហូតដល់5 6 prop នេះ។ OK វីដេអូឯកសារសត្វស្លាបនេះបងប្អូនខ្ញុំចាប់អារម្មណ៍ prop ទី6នេះ។ OK ចឹងយើងមានរហូតទៅដល់12 prop ណាតែបើសិនជាបងប្អូនចង់បាន prop ជាភាសាខ្មែរឬក៏ជាប្រភេទ documentary ឯកសារសត្វផ្សេងៗទៀតគឺបងប្អូនអាចយកបន្ថែមទៀតណា OK ចឹងកន្លែងនេះគឺបងប្អូនបានប្រាប់ប៉ុណ្ណេះទៅសេតាមខ្ញុំមកគឺយើងអាចទៅសេជាភាសាខ្មែរក៏បានជាភាសាអង់គ្លេសក៏បានណាកន្លែងនេះ។ OK អញ្ចឹងយើងបានហើយគឺខាង ChatGPT វា recommend ឲ្យយើងក្នុងការយកទៅកាត់តទៀតនេះ AI នេះអញ្ចឹងបងប្អូនអាចប្រើជាមួយនឹង Leonardo ក៏បានឬក៏ Runway, Pika, Sora, Kling ក៏បានក្នុងការបំលែងរូបភាពហ្នឹងទៅជាវីដេអូណាតែខ្ញុំសូមប្រាប់ពីវិធីក្នុងការធ្វើមួយគឺស្រួលទេបងប្អូនធ្វើបង្កើតឡើងនៅក្នុង Grok AI។ OK អញ្ចឹងយើងយក prop ទី1មួយមក។ OK កន្លែងនេះគឺយើងចូលទៅកាន់អឺ Grok AI មក។ OK ចឹងមកដល់កន្លែងនេះបងប្អូនរើសទៀតមកណានេះ create video នេះរើសខុសណាអញ្ចឹង create video កន្លែងនេះគឺបងប្អូន paste prop ដែលបងប្អូនបាន copy នេះឲ្យបងប្អូនបញ្ជូនមកហើយបងប្អូនរងចាំវាបន្តិច។ OK សារអ៊ីនធឺណិត។ OK ខ្ញុំសូមឆែកមើលអ៊ីនធឺណិតបន្តិចសិនណាពុកម៉ែបងប្អូន។